ៅឬក៏មានផ្សាយទេបងតាមមិនលោតាមខ្ញុំអត់ដឹងទេបងចាខ្ញុំអត់ដឹងទេព្រោះជារឿងបាត់គេខ្លួននៅទីនោះពីណាថ្ងៃមុនបើតែខ្ញុំដឹងថាដឹងតែគាត់មានច្បាប់អាពាហ៍ពិពាហ៍មកចូលទៅដឹងខ្ញុំរៀបអាពាហ៍ពិពាហ៍តែប៉ុណ្្នឹងឯងរឿងអស់នោះគឺខ្ញុំអត់ដឹងទេអញ្ចឹងខ្ញុំមកបង្អាក់នៃការរងការរបស់ខ្ញុំបាទអូខេបាទជំរាបសួរបងប្អូននៅក្នុងសង្គម Facebook ជាទីគោរពរាប់អាននៅគណៈនេះខ្ញុំបាទសារាយធ្វើសេចក្តីរាយការណ៍ពីនៅម្ដុំហើយខណ្ឌម្ដុំនេះបងគឺភូមិទួលភូមិទួលខាងនៅម្ដុំរោងចក្រតយោភូមិរកាខ្ពស់ដោយសារប្តីលួចមកដោយសារប្តីលួចមកការប្រពន្ធថ្មីនៅទីនេះបតាមការបញ្ជាក់ពីសាក្សីដែលបានប្រាប់ខាងអ្នកសារព័ត៌មានយើងគឺបានប្រាប់ថាប្តីនេះឯងមិនទាន់នឹងបានដោះបំណុលចាស់រួចផងហើយក្រុមទាំងប្រពន្ធនោះគឺមានប្តីប្រពន្ធនោះគឺមានប្តីឥឡូវប្តីនេះបានរត់មកការនៅប្រពន្ធថ្មីហើយប្តីមិនទាន់បានដោះបំណុលចាស់ទាំងអស់នៅឡើយទេហើយក៏បានលួចមកការប្រពន្ធថ្មីនៅក្នុងម្ដុំរោងចក្រយោនៅក្នុងគុំរកាខ្ពស់ស្រុកស្អាងខេត្តកណ្ដាលនេះគឺជាកូនស្រីដែលគាត់ដើរការទូរស័ព្ទគឺជាកូនស្រីបាទហើយបាទអូនឯងខាងប្រពន្ធមែនទេបាទអញ្ចឹងអូនឯងប្រពន្ធដើមតាហេតុអ្វីបានជាប្តីរបស់គាត់នេះបានជាប្តីរបស់ណៃមករៀបការបែបនេះអូនឯងបញ្ជាក់មករៀបការចោលខ្ញុំឲ្យកូនអញ្ចឹងអញ្ចឹងសពតចង់រៀបការចឹងគាត់ដល់ស្រែវិញឲ្យដាច់ស្រែទៅគាត់ទៅដល់ស្រែហើយទៅខ្ញុំមកបាត់មករៀបការអញ្ចឹងហើយអូននៅណាដែរអូនខ្ញុំនៅស្អាងនៅកូនស្រីភូមិតកដីភូមិត្រាស្លាស្រុកស្អាងខេត្តកណ្ដាលហើយមូលហេតុអីបានជាប្តីមករៀបការប្រពន្ធថ្មីបែបហ្នឹងអូនអាចបញ្ជាក់ពីហេតុផលបន្តិចប្រាប់ដែរបងប្អូនគាត់កំពុងតែទស្សនាបានទេចេះថាកម្មកោរបស់ខ្ញុំរហូតឆ្លោះទាស់តែងខ្ញុំអញ្ចឹងហើយទៅពេលហើយក៏ឆ្លោះរបស់ខ្ញុំតែខ្ញុំក៏ធម្មតាប្តីប្រពន្ធតែមានថាវាថាឆ្លោះទាស់គ្នាក៏ខ្ញុំដេញគាត់អញ្ចឹងទៅវាច្រើនលើកច្រើនសារតែឆ្លោះគ្នាហ្នឹងតែសារមុនមុនហ្នឹងគាត់វិលវិញសារនេះដោយសារតែគាត់មានអ្នកទី3គាត់ក៏អត់វិលវិញអញ្ចឹងប្តីម្នាក់ឯងឈ្មោះអីដែរលីច្រាយហើយគាត់ធ្វើការអីមានធ្វើអីគាត់លក់ត្រីមួយខ្ញុំធម្មតាអូអូប្តីម្នាក់ឯងលក់ត្រីម្នាក់ឯងលក់ត្រីដែរអីបើតាមតែអ្វីដែលបងដឹងប្រភពដែលបងគេប្រាប់បងថាអូនឯងប្តីអូនឯងបានជាពាក់លុយគេមិនទាន់ស័ក្តិបានសងបំណុលគេផងបំណុលរួមបងបំណុលរួមណាទាំងអស់ប្រមាណណាបំណុលរួមហ្នឹងបំណុលរួមហ្នឹងមើលខ្ញុំជាពាក់យឺត្រីហ្នឹងវាម្នាក់នោះវា60លានម្នាក់ទៀត68លានគិតហើយលុយធនាគារមកស្ថាប័ន25,000ហើយមកស្ថាប័នទៀត9,000អញ្ចឹងណាចឹងបានន័យថាច្រើនគិតតែច្រើន10,000ដុល្លារដែរណាអូនណាគាត់ចុះចេញមកដូចស្រួលពេកអត់មានដោះស្រាយខ្ញុំហើយហ៊ានមកលួចរៀបការនេះអញ្ចឹងហ៊ានមកលួចរៀបការប្រពន្ធថ្មីខ្ញុំតែគាត់មានទៅឯងអញ្ចឹងចាហើយច្បាប់ការដែលបិទនេះណានៅសររយៈពេល3ថ្ងៃទៀតតែផុតតែពេលខ្ញុំនៅតវ៉ាអញ្ចឹងណាចានៅក្នុងអំឡុងពេលនេះខ្ញុំនៅតវ៉ាបានព្រោះអីវាកាត់ផុតតែពេលហើយនេះអូនឯងមានកូនម៉ាណែអូនឯងមានកូនកូនមួយនឹងណាហើយអូនឯងបានរៀបការជាមួយគាត់រយៈពេលប្រហែលខែប្រហែលឆ្នាំហើយអូនការមួយគាត់នឹងតាំងពីឆ្នាំ2011
ឆ្នាំ2011ណាខ្ញុំមានរូបថតអញ្ចឹងហើយនៅពេលអូនមានបានយករូបថតអីមកទេហើយនៅពេលដែលអូននៅពេលដែលអូនកាណាអូនមានខ្ញុំកាអត់បានធ្វើយូរអញ្ចឹងណាចាខ្ញុំអត់បានធ្វើឲ្យអញ្ចឹងហើយខ្ញុំមកនេះក៏ខ្ញុំមិនមកថាអុកលុកនិយាយកាគេទេគាត់ថាសុំហើយប្រេមហ្នឹងមកដោះស្រាយមួយខ្ញុំឲ្យចុះអញ្ចឹងអញ្ចឹងចាចាសុំឲ្យមើលធ្វើការដោះស្រាយឲ្យចុះឲ្យដាច់ស្រាយសិនហើយការទៅហើយការអីការទៅអូនអាចបញ្ជាក់បានទេថាអង្គងចង់ទួដដាលជាដដាលតើការចុះចោលចុះចេញពីផ្ទះហ្នឹងអូនឯងបានដេញគាត់ចេញពីផ្ទះឬមួយក៏មានរឿងអ្វីមួយដែលនៅក្នុងគ្រួសារហ្នឹងមិនឆ្លោះគ្នាជារកម្មរកោសជាប្រចាំឬមួយក៏យ៉ាងម៉េចអូនឯងបញ្ជាក់លម្អិតបានឲ្យបងប្អូនយើងនឹងមូលហេតុនៃការចុះចេញពីផ្ទះរបស់គាត់អូនស្រីហ្នឹងលួចលាក់តាក់តងគ្នាពីដបងអើយមកហើយដល់ពេលទីផុតមកខ្ញុំក៏ដឹងរឿងហ្នឹងទៅបែកថ្ងៃហ្នឹងទៅក៏ខ្ញុំហ្នឹងចង់អញ្ចឹងទៅគាត់នេះតាក់តងគ្នាយូរមកហើយហើយខ្ញុំក៏ខឹងអញ្ចឹងទៅដល់ផ្ទះចេញពីកន្លែងលក់ទៅដល់ផ្ទះខ្ញុំក៏ធៀបគាត់ប្រាប់ទៅអញ្ចឹងមកសិនថាអត់ឆ្លាញ់ខ្ញុំទេឡើងចង់មិនខ្ញុំទេក៏ទៅយកម្នាក់ហ្នឹងទៅអូនចង់សួរតិចអូនអូនឈ្មោះអីដែរស្រីណត់ហើយរស់នៅភូមិភូមិណាដែរភូមិទូកដីភូមិត្រាចាក្រុងកាបាទហើយមកនេះមកមិនដែរក្នុងភូមិឡងណានេះកូនឡងចង់ហៅដើមមកដោះស្អែដាច់ស្អែខ្លួនខ្ញុំមួយគាត់អត់ទាន់ដាច់ស្អែគាត់លួចមករៀបការចៅខ្ញុំទៅចាំហើយមានកូនប៉ុន្មានកូនមួយកូនមួយហើយស្វាមីនេះគាត់ឈ្មោះអីដែរលីច្រាយលីច្រាយបាទហើយនេះធម្មតាគាត់បានលេងជាដាច់ស្អែជាមួយយើងដែរកាន់តែកាន់តែខ្ញុំមកនឹងឆ្លោះតោះគ្នាយកលេងគ្នាប្រមូលតែគ្នាទៅភូមិភូមិហើយគាត់មកគេអូគាត់ថាលេងណាគាត់ឡានមកគាត់ខ្ញុំត្រូវវិញខ្ញុំគាត់ត្រូវសួរបួនគាត់នឹងហើយបាក់ភេកមើលលឺភូមិហ្នឹងទៅដកពាក្យពីភូមិវិញពាក្យទៅបាក់ភេកយើងមើលលឺលឺកន្លែងមកវិញបាទចាហើយដល់ពេលអញ្ចឹងមកខ្ញុំក៏ហើយអូនឯងរៀបការជាមួយគ្នាប្រហែលឆ្នាំហ្នឹងអូននៅក្នុងឆ្នាំ2011មកណាគិតទៅយើង11 8ឆ្នាំឯណាអូនណា8 9ឆ្នាំណា9ឆ្នាំហើយអូនឯងដឹងថាតើតំណាក់តំណងរវាងស្រីថ្មីដែលប្តីអូនឯងមកតំណាក់តំណងនារីម្នាក់ហ្នឹងមករៀបមកឈានមកដល់រៀបការនៅពេលនេះគាត់តាក់ទងគ្នាប្រហែលឆ្នាំហើយអូនអាចបញ្ជាក់បានខ្ញុំអត់ដឹងថាឆ្នាំប្រហែលឆ្នាំបងអូនខ្ញុំអត់ដឹងទេយ៉ាងពេលតាមដានគាត់ហ្នឹង
ើខ្ញុំឮអត់ទៅថាគេនិយាយគេប្រាប់ខ្ញុំចឹងហើយខ្ញុំអត់ជឿទេតែរហូតដល់ថ្ងៃមួយខ្ញុំក៏តាមដានទៅឃើញខ្ញុំនេះច្បាស់ខ្លួនឯងតែខ្ញុំដឹងថារយៈពេលប៉ុន្មាននេះដែលគេតាក់ទងគ្នាហ្នឹងប្រហែលជាយូរហើយចឹងបើឆ្នាក់មកលួចលាក់ជាហេតុការណ៍ទេហ៎ចឹងហើយចំពោះពេលនេះអ្វីដែលជាការអ្វីដែលប្តីអូនឯងលួចមករៀបការប្រពន្ធថ្មីបែបនេះណាអូនណាលួចមករៀបការពាក្យយើងប្រើពាក្យថាលួចចាស់មិនអញ្ចឹងណាអូនណាអត់មានការអនុញ្ញាតពីអូនឯងជាប្រពន្ធដែរអត់ទាន់បានដោះស្រាយនៅបំណុលដែលបំណុលរួមអញ្ចឹងណាអូនណាបំណុលរួមជាមួយគ្នាហើយបានមករៀបការជាមួយនឹងប្រពន្ធថ្មីនៅព្រឹកនេះហើយថ្ងៃនេះគឺជាថ្ងៃកំពុងតែហែចំនួនហែកំណត់ណាន ឹងហែចំនួនហែកំណត់ផងហើយបើណាបើគាត់ដោះស្រាយខ្ញុំពេលងាយមិញក៏អត់ត្រូវចឹងងាយមិញអូនឯងបានមកដែរចឹងខ្ញុំហៅគាត់ទៅធំបងអញ្ចឹងគាត់ទៅធំចាតែគាត់អត់ព្រមដោះស្រាយខ្ញុំឯងអញ្ចឹងចាគាត់និយាយអត់ដឹងសាច់រឿងគាត់ក៏មកខ្ញុំចុះបើប្តីខ្លួនឯងត្រឡប់លែងការឲ្យមកយកខ្លួនឯងវិញខ្លួនឯងព្រមយកទេចង់ទាជួយលើកសំពេលខ្លះហើយនឹងលុយអាហារឧបករណ៍អញ្ចឹងផងតែគាត់ហៅគាត់ដែរណាអញ្ចឹងអ្វីដែលយកខ្លះហ្នឹងតើអូនប្រហែលជាចង់ទៀមទាពីគាត់ចំនួនប្រមាណដែរពាក់ក្តាម្នាក់អីបងពាក់ក្តាម្នាក់ជួយបើគាត់អើធ្វើជួយបើគាត់និយាយថាគាត់មិនបានរួមចំណែកនៅក្នុងការចំណាយទាំងអស់ហ្នឹងផងឧទាហរណ៍អញ្ចឹងណាគាត់មិនបានរួមចំណាយនៅក្នុងការចំណាយទាំងអស់ក្នុងផងហើយចំណាយទាំងអស់ហ្នឹងគឺអូនជាអ្នកចំណាយខ្លួនឯងគាត់អត់បានដឹងបើមិននិយាយមានរឿងអញ្ចឹងកើតឡើងតើអូននឹងនិយាយយ៉ាងម៉េចជាមួយគាត់អីយើងយកលុយធនាគារស្ថាប័នមួយណាក៏យើងមានស្ដិតប្រដិតមេដៃដែរហើយលុយតែថាលុយបងប្រៃបងអីហ្នឹងពីមុនមកសុទ្ធតែឈ្មោះគាត់ទាំងអស់អញ្ចឹងហើយក៏មានអ្នកដឹងឮថាគាត់ហ្នឹងពីដើមមករកស៊ីមួយខ្ញុំតាមគាត់អរិបាមីទៅក្នុងរួមការទីតោបាទហើយហើយបងត្រូវមិននឹងជាបងចូលមកចិត្តទីមកបាទបងចូលមកចិត្តជាមួយនឹងអូនត្រីទីមកហើយចំពោះការប្តីរបស់គាត់លួចមករត់រៀបការប្រពន្ធថ្មីបែបនេះចំពោះបងជាបងត្រីរបស់អូនត្រីណាតើបងយល់យ៉ាងម៉េចដែរតើវាជារឿងមួយភាពអយុត្តិធម៌យ៉ាងម៉េចវិញបងអយុត្តិធម៌សម្រាប់ប្អូនដែលគេចង់មកការដែលប្អូនរត់ទីផ្សារគេទាំងអស់ហើយគេចង់មកគេយកឡានមកទីផ្សារអញ្ចឹងចាគេយកឡានមកហើយយើងចង់ទៅមួយទៀតអញ្ចឹងចាគេចង់មកថាអត់មានទឹកគូតាមគួយសំណល់គ្នាអញ្ចឹងមកលួចរៀបការតែម្ដងមកលួចរៀបការនៅទីនេះតែម្ដងយើងមុននឹងយើងថារៀបមុននឹងរៀបការនឹងហើយតើបងមានធ្វើការហាមឃាត់ហាមឃាត់ដែរឬទេយ៉ាងម៉េចបងគេទំតឹកការប្រហែលជាប្រហែលថ្ងៃនឹងដែរបងព័ត៌មាននេះបងទើបតែនឹងដឹងនេះណាម៉េចនេះឬមួយក៏ដឹងយូរហើយបងមិនទាន់ទើបតែដឹងទីណាហើយបងក្រុមគ្រួសារបងមានគ្នាប្រហែលអ្នកដែរខ្ញុំគួរសាញ់ទាំង9នាក់ហើយប្អូនស្រីបើគេណាបើគេហើយបានប្តីរបស់គាត់ហ្នឹងដែលរួចមករៀបការប្រពន្ធថ្មីមានទៅមានកូនមួយហ្នឹងទេណាបាទចុះខាងស្រីគេគឺមានខាងប្រពន្ធក្រោយគេស្រីដែលមករៀបការថ្ងៃនេះគឺគាត់មានកូនដែរឬទេឬមួយក៏បានគេនៅលីវគេនៅកំមុំណាគេមិនដែរ
អូអូគេមីម៉ាយដែរណាគេមីម៉ាយដែរអូគេមីម៉ាយយើងមានកូនបងគេអត់កូនអូគេអត់កូនណាហើយបានមកតំណាក់តំណល់គ្នាមករៀបរៀបការនៅលួចមករៀបការនៅថ្ងៃនេះតែម្ដងអឺចំពោះបងដែលជាបងស្រីតើបងមានចង់បានអ្វីពីខាងប្អូនថ្លៃដែលលួចមករៀបការនឹងដែរទេចង់ឲ្យវាចេញមកដល់ស្រ័យបងចង់មកដោះស្រ័យដល់របៀបមិនទេបងតែដល់ចង់ឲ្យវាចេញមកដល់ស្រ័យតែវាអត់ប្រូនចេញមកដល់ស្រ័យទេបងអញ្ចឹងហើយវាតាមគុណសាលមិនអញ្ចឹងចាវាអត់ប្រូនចេញមកដល់ស្រ័យវាថាបើចង់ដល់ស្រ័យអត់មកដល់ស្រ័យកន្លែងហ្នឹងគាត់ឈ្មោះអីបងប្អូនប្រុសថ្លៃបងលីច្រៃលីច្រៃណាអាយុប្រហែលជាប្រហែលដែរហើយជាងតបានតាមហ្នឹងអូនោះហ្នឹងហើយអអញ្ចឹងណាទៀតមានដល់អត់ដល់បងអញ្ចឹងតាមមានតែបងណាអឺមើលខ្ញុំសុំបងបង្ហាញកានឲ្យខ្ញុំទៅមើលអឺឲ្យក្មួយស្រីកានមើលបាទក្មួយស្រីបាទហើយនៅនេះប្អូនស្រីហើយឲ្យម៉ាក់អ៊ំសងខាងអញ្ចឹងណាកានអូនកូនកានកូនណាកានកូនខាងកានអូនមើលសុំកានមួយឈរឲ្យនេះមើលបាទអូនេះគឺរូបភាពកាលដែរអូនឯងបានការជាមួយគ្នាការជាមួយគ្នាណាបាទបាទឥឡូវនេះបាទឥឡូវបាទឥឡូវខ្ញុំត្រឹមត្រូវខ្ញុំនៅតែកាបាទគាត់មានច្បាប់ត្រឹមត្រូវចាំខ្ញុំមកនិយាយមួយខ្ញុំបាទបាទបាទសាលាភូមិសាលាឃុំខាងប្រុសអ្នកអ្នកចេញច្បាប់ឲ្យខ្ញុំរៀបការបាទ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 ប្រកាសរយៈពេល9ថ្ងៃហើយដល់ស្អីខាងប្រុសគេរត់ច្បាប់តាមឲ្យខ្ញុំបានរយៈពេល17ខែហើយអញ្ចឹងតែខាងឃុំមកខ្ញុំគាត់បានរត់ឲ្យខ្ញុំដោយនិយាយទៅព្រោះគាត់ថាខ្ញុំមិនម៉ាយដែរថាកលោនេះមានបញ្ហាចេះចូលនៅខាងខ្ញុំបាទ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 អង្គច្បាប់ថាខ្ញុំបាន9ថ្ងៃគាត់ចង់មករករឿងខ្ញុំខ្ញុំចង់សួរគាត់ថាគាត់យកច្បាប់អ្វីមករររឿងខ្ញុំបាទហើយខ្ញុំបដិងដាក់ពាក្យឡើងតុលាការខ្ញុំនៅពេលថ្ងៃស្អែកចាឯងទេខ្ញុំនិយាយតែមួយប្តីខ្ញុំសូមឲ្យប្តីខ្ញុំមកដោះស្រាយមួយខ្ញុំប្តីខ្ញុំមិននិយាយមួយឯងទេខ្ញុំមិននិយាយមួយឯងទេខ្ញុំសូមថាប្តីគាត់ចាខ្ញុំនិយាយតែមួយប្តីទេប្តីមួយណាប្តីខ្ញុំប្តីខ្ញុំប្តីខ្ញុំចាអញ្ចឹងបញ្ចេញច្បាប់ដែរខ្ញុំនិយាយខ្ញុំនិយាយទៅបញ្ចេញគេហៅឲ្យបានភូមិឃុំចេញច្បាប់អធិបតីរាជាបាទខ្ញុំចង់សួរតែប៉ុណ្្នឹងហេតុអីភូមិឃុំនឹងចេញច្បាប់អភិរិយអភិរិយពីឲ្យខ្ញុំបាទភូមិឃុំនៅត្រៃស្លានេះហេតុអីគាត់ចេញច្បាប់អភិរិយពីឲ្យខ្ញុំបាទគឺច្បាប់រត់អភិរិយពីទៅខាងប្រុសមកខាងស្រីមុនបាទអញ្ចឹងខ្ញុំរត់ពីខាងប្រុសមកគាត់ទៅរត់ពីខាងប្រុសមកឲ្យខ្ញុំមុនហើយបាទរឿងអស់នេះត្រូវទៅនិយាយជាមួយភូមិឃុំនៅត្រៃស្លាមុនចាំមកនិយាយមួយខ្ញុំយកច្បាប់ពាក្យបណ្ដឹងពីភូមិឃុំត្រៃស្លាចាញ់ឲ្យអ្នកឯងបណ្ដឹងខ្ញុំចាំមកបណ្ដឹងបាទគឺអ្នកភូមិឃុំនៅត្រៃស្លានេះគាត់ចាញ់មកច្បាប់ឲ្យបណ្ដឹងរូបមនុស្សកូនកន្លងមួយនេះបាទចាំអ្នកឯងមកបណ្ដឹងមកនិយាយនៅក្នុងមង្គលការខ្ញុំនេះបាទខ្ញុំប្រាប់ខ្ញុំចង់និយាយតែមួយប្តីខ្ញុំហ្នឹងខ្ញុំមិននិយាយសុស្រីក្មួយស្រីខ្ញុំអាចសុំសួរបញ្ជាក់បន្ថែមបន្តិចបានទេបើតាមយងបាទសូមអញ្ជើញខាងខាងនេះព្រោះខ្ញុំការរៀបការរបស់ខ្ញុំតែបន្តជាការការបាទខ្ញុំមិនអាចដាក់ខាងការការរបស់ខ្ញុំបានទេបាទចាហើយសូមអាចបញ្ជាក់បានទេខាងប្រពន្ធតាមតែច្បាប់ចឹងមកអញ្ចឹងណាចាគាត់ខ្ញុំមានច្បាប់លែងលះហើយនឹងច្បាប់រៀបការនេះត្រឹមត្រូវច្បាប់ខ្ញុំមានណាបន្តែបើតាមបញ្ជាក់ខាងបងស្រីដែលជាប្រពន្ធដើមគាត់បានបញ្ជាក់ថាសូមឲ្យខាងប្តីរបស់គាត់ដើមនឹងសូមឲ្យសងបំណុលនៅបំណុលដើមឲ្យរួចសិនទើបបានមកអាចរៀបការបានតើហើយការអីក៏ទៅដូចគាត់មានផ្សារអញ្ចឹងបំណុលដើមខ្ញុំអត់ដឹងទេបងចាខ្ញុំអត់ដឹងទេព្រោះជារឿងរបស់គេខ្លួននៅទីនោះពីណាថ្ងៃមុនបើតែខ្ញុំដឹងថាតែគាត់មានច្បាប់អាពាហ៍ពិពាហ៍មកចូលទៅដឹងខ្ញុំរៀបអាពាហ៍ពិពាហ៍តែប៉ុណ្្នឹងឯងរឿងអស់នោះគឺខ្ញុំអត់
ងឯងចង់ទៅមកបង្អាក់នៃការរងការរបស់ខ្ញុំបាទអូខេបាទខ្ញុំជម្រាបសួរបងប្អូននៅក្នុងសង្គម Facebook ជាទីគោរពរាប់អាននេះគឺជាការលើកឡើងរបស់របស់កូនក្រុមឈ្មោះទេស្រីនាងដែលជាប្រពន្ធរបស់ខាងប្រុសដែលបាទប្តីបានមករៀបលួចរៀបការនៅប្រពន្ធថ្មីនេះគាត់ថាអ្វីដែលជាការលើកឡើងគឺសុំឲ្យខាងស្រីគឺគាត់សុំឲ្យប្រពន្ធប្តីរបស់គាត់ហ្នឹងសងនៅបំណុលដើមឲ្យអស់សិនហើយទៅការអីណាក៏ការទៅប៉ុន្តែប្រពន្ធដែលជាប្រពន្ធចុងគេក៏បានបញ្ជាក់ដូចបងប្អូនបានលើកស្រាប់ហើយថាសូមឲ្យប្តីរបស់គាត់គឺការនៅតែបន្តការជាមួយគាត់ដដែលហើយតើហេតុអ្វីបានជាអាញាធរហើយមួយទៀតហេតុអ្វីបានជាអាញាធរឃុំចេញសម្បត្តិអាពាពិពាឲ្យមកខាងប្រពន្ធដើមនេះកូនហើយនឹងប្រពន្ធដើមដែលបានមកធ្វើការតវ៉ានៅមុខរោងការរបស់ប្តីដែលមករៀបការប្រពន្ធថ្មីបាទរៀបមករៀបការប្រពន្ធថ្មីស្ថិតនៅចំណុចភូមិរកាខ្ពស់បាទភូមិទួលកសាងភូមិរកាខ្ពស់នៅចំណុចរោងចតយោបាទស្ថិតនៅចំណុចរោងចតយោបាទនេះហើយនេះគឺជាផ្ទះកូនស្រីបាទនេះគឺជាផ្ទះកូនស្រីហើយកូនស្រីកំពុងតែធ្វើការតំណែងជាមួយនឹងបងប្អូនដើម្បីរកតើវាយុត្តិធម៌បែបណាចំពោះអយុត្តិធម៌បែបណាប៉ុន្តែដូចខ្ញុំនិយាយដដែលជាដដែលការអាងរបស់ប្រពន្ធដើមដែលមានកូនប្រុសម្នាក់នេះបាទកូនប្រុសម្នាក់អាយុខែជា7 8ឆ្នាំនេះមកធ្វើការតវ៉ានេះដោយសារការពីមុនឡើយប្តីប្រពន្ធរបស់គាត់បានខ្វះខាតលុយហើយមកទៅរួមគ្នាទៅខ្ចីបំណុលធនាគារបាទរួមគ្នាទៅខ្ចីបំណុលធនាគារជាហើយក្រោយមកទីក៏មានការចម្ពាក់លុយច្រើនទើបបានជាបំណុលនេះវាន់កោហើយការនេះសពថ្ងៃនេះគឺគាត់រកទីចិញ្ចឹមរកទីលក់ត្រីបាទរកទីលក់ត្រីបាទសុំអាចបាទសុំអាចជួបនឹងអូនបងអាចសុំសួរបន្តិចបានទេអូនពាក់ព័ន្ធនឹងករណីហ្នឹងអូនដើម្បីឲ្យហើយបងប្អូននៅក្នុងសង្គម Facebook គាត់កំពុងតែចង់ដឹងថាវាមូលហេតុអីដើម្បីកុំឲ្យតែខាងនោះនិយាយមកជាហៀងចឹងណាអូនណាកុំឲ្យតែខាងនោះនិយាយមកជាហៀងចឹងគាត់ចង់ដឹងថាតើមូលហេតុអីបានជាអូនមករៀបការប្រពន្ធថ្មីក្រោយហើយចោលកូនមួយហើយនឹងរួមទាំងប្រពន្ធដើមរបស់អូនតើមូលហេតុអីអូនអាចបញ្ជាក់បានទេបាទខ្ញុំលែងអ្នកខ្ញុំដែរបាទបាទបាទហ្នឹងហើយបាទលែងលិះគ្នារយៈពេលប្រហែលខែប្រហែលឆ្នាំហ្នឹងអូននេះជាលិខិតលែងលះរបស់ខ្ញុំអូបញ្ជាក់ការមីម៉ាយរបស់គាត់ណាខ្ញុំមានច្បាប់ត្រឹមត្រូវទៅខ្ញុំនិយាយការនេះហ្នឹងបាទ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 ហើយដល់ពេលអាលបនរបស់ចែកគ្នាហ្នឹងក៏ចែកគ្នាតែមួយដែរអាឡានហ្នឹងបានអត់ទីណាបាទនេះគឺជាអាឡានថៃហ្នឹងឲ្យទៅគេមួយអញ្ចឹងណាចូលអាតាប្រមាណមួយអបាទនេះថាឡានត្រីនេះអូនបានចែកទៅឲ្យខាងគាត់មួយណាហើយសម្រាប់អូនយកឡានតាកូម៉ាមួយដើម្បីធ្វើឲ្យវាស្មារតីភាពគ្នានៅក្នុងការលែងលះហ្នឹងនេះ
ពាក់គេប្រហែលវាដាក់ចាញ់សងអស់គាត់អូក្រដាស់លេខលៀងគឺមានលិខិតបញ្ជាក់ថាជាពាក់គេប្រហែលគាត់នឹងចាញ់សងបាទបាទជំរាបសួរបងប្អូននៅក្នុងសង្គម Facebook ការដឹងតែមួយជំហៀងវាមិនទាន់គ្រប់ជ្រុងជ្រោយនេះគឺជាការលើកឡើងរបស់ភាគីខាងប្រុសដែលគាត់បកការប្រពន្ធថ្មីនេះគឺជាការបញ្ជាក់របស់គាត់ថាមុននឹងគាត់មកធ្វើការលែងលះបែបនេះមុននឹងគាត់មកធ្វើការប្រពន្ធថ្មីបែបនេះគឺមុនគាត់មានលិខិតបាទខ្ញុំសូមខ្ញុំសូមបាទនេះលិខិតឯគេនេះលិខិតឯគេនេះលិខិតឯគេលិខិតបញ្ចាំងបង្ការអាភិភិយាជាធម្មតាបើតាមអ្វីដែលខ្ញុំដឹងការលិខិតបញ្ជាក់អាភិភិយាគឺរយៈពេលកន្លះកន្លះខែទើបបានចប់សុពលភាពនៃការតវ៉ាមែនទេអូនបាទប៉ុន្តែគាត់បានបញ្ជាក់មិញគាត់ថាទើបតែបានប្រហែលថ្ងៃបាទ9ថ្ងៃមកថ្ងៃនេះទើបអូនបានរៀបការនេះជាចំណុចមួយដែលគាត់ចោទសួរណាអូនណាបាទហើយអ្វីដែលអូនអាចបញ្ជាក់បន្ថែមពីសាច់រឿងហ្នឹងតើវាយ៉ាងម៉េចយើងរស់នៅជាមួយគ្នាយ៉ាងម៉េចយ៉ាងម៉ាមិនត្រូវគ្នាយ៉ាងម៉េចអូនជាមួយគ្នាហ្នឹងវាដេញខ្ញុំក៏រហូតតែបាយចោលពេញដីក៏រហូតហ្នឹងអញ្ចឹងមូលហេតុអីនៃសាច់រឿងមិនគេវាអញ្ចឹងអូនយើងគេនឹងខោអញ្ចឹងអបាទបាទតាមដំណឹងខោមិនដូចចាក់គេមកវិធីហ៊ានទានចិញ្ចសំអស់ឯងអញ្ចឹងណាហ្នឹងហើយហ្នឹងតែបើចង់លេងដែរគាត់ដាក់យ៉ាក់មិនព្រោះរហូតដែលយើងអត់ដឹងបាទយើងត្រូវទីបាត់បាត់ហ្នឹងអូអូនរស់ពីឯណាអូនអូនដឹកថៃដឹកថៃមួយដឹកថៃដឹកថៃដូចគ្នាណាឥឡូវរបស់ថៃឲ្យទៅគាត់អូគាត់ចាញ់សងលុយជំនួសគេជំនួសចាញ់សងលុយបំណុលចឹងគាត់មានតែកាយយកឲ្យមកគាត់មានតែលើកឡើងការប្រមាណដឹកយកខ្លួនទីបាត់បាត់ហ្នឹងវាតែយកយកមិនព្រោះហូតយកដឹងអញ្ចឹងដូចយើងវែកដែរហ្នឹងយូរទៅអូហើយការលួចលាក់មានប្រុសដែរដែលអូនអង្គថាគាត់លួចលាក់មានប្រុសតើមានរយៈពេលប្រហែលខែប្រហែលឆ្នាំអូនវាចាំបានឆ្នាំជាងហើយអញ្ចឹងហ្នឹងហើយហើយអូនមានដាក់ចាប់គាត់តួននៅចំណុចណាមួយទេតួនដែរតួនភាសាដែរអញ្ចឹងនៅពេលដែលតួនគាត់ថាមកដែរ